នេះមើលទៅប្រទេសអ៊ីតាលីនៅទីក្រុងរ៉ូម៉ាគ្មានមនុស្សម្នាក់ទេចេញមកហើយនេះហើយម៉ោង10ណានេះម៉ោង10ពេលព្រឹកមើលហើយស្ងាត់តែជ្រាបដូចកន្លែងចោលយងស្ងាត់តែជ្រាបដូចកន្លែងគេកប់ខ្មោចចឹងអត់មានទេមើលបងប្អូនមើលមើលទៅវិញបាទរដ្ឋអរិយមើលទាំងអស់គ្នាណានេះឯងទីក្រុងរ៉ូម៉ាស្រុកទីក្រុងគេស្ងាត់តែជ្រាបដូចកន្លែងគេកប់ខ្មោចចឹងមនុស្សងាប់អស់ហើយមានសល់ទេមានសល់តែម្នាក់មិនសល់ហងម៉ោង10ព្រឹកហ្នឹងណាមានណៃចេញមកមានណៃគេមានខ្ញុំមកចេញចេញដើរតែឯងតែតែអ៊ុខ្មិចម៉ែខ្មិចម៉ងស្មាន់ហ្នឹងពីព្រោះគាត់អត់មានអីហូបទេត្រូវតែហៅគាត់យកទៅធ្វើហូបឲ្យគាត់មើលសុកនេះនេះនេះសុកមួយទាំងមូលប្រទេសមួយទាំងមូលនេះមានសល់ណាទៀតងាប់អស់ហើយណាបើមួយថ្ងៃឡើង4 500អ្នកអញ្ចឹងមានអីទៀតងាប់អស់ហើយមានសល់ទេនេះអានេះក៏ឡើងពីប៉ូស្តាហើយបែបផ្ញើលុយស្ងាត់តែមកកន្លែងមួយទាំងមូលមានទៀតមើលទៅបងប្អូនតែមានណាលើកទី1ក្នុងជីវិតនេះមើលឃើញចឹង